ងបែកគ្នាយូរហើយតែមិនដែលបណ្ដោយឲ្យចិនបំភ្លេចអូនទីយកអារម្មណ៍គិនរហូតទូបីជាអូនព្រួប្រែជាតិស្នេហ៍លីលំដោយភាពក្រំគ្រីខ្លាយជាមនុស្សផ្លែកផ្លែករឹកពីចម្លែកឲ្យគេឆ្ងល់បងក្រុមគ្នាម្ដងសបាយម្ដងក្រៀមក្រំហើយពេលខ្លាំងក៏លោឡាទៅទីណាក៏មិនដែរស្រួលខ្លួនបងចង់ប្រាប់អូនថាបងឯកាខ្លាំងអារម្មណ៍ពេលនឹងសែនឯកាខ្លាំងណាបងតែងប្រាប់គេថាបងអន់សុងតែតាមការពិនគឺចិនមិនទៅដល់អូនបេះដូងមួយនេះវាទៀមទីជួងតែនូឡងទោះជាចាំវេទនាក្នុងទ្រូងក៏នៅស្មោបងតែងប្រាប់គេថាបងអន់សុងគេតែពួងឃើញមុំបងមិនដែលរីករាយស្រស់នឹកអូនរាល់ថ្ងៃគឺបងមិនដែលទូទ្រូងសថ្ងៃណាទៅទៅបងជុំរងគ្រូព្រោះមិននឹកអូនព្រោះមិននឹកអូនពេលនឹងសែនឯកាខ្លាំងណាបងតែងប្រាប់គេថាបងអន់សុងតែតាមការពិនគឺចិនទៅដល់អូនបេះដូងមួយនេះវាទៀមទីជួងតែនូឡងទោះជាចាំវេទនាក្នុងទ្រូងក៏នៅស្មោបងតែងប្រាប់គេថាបងអង្សងគេតែពួងឃើញមុំបងមិនដែលរីករាយស្រស់នឹកអូនរាល់ថ្ងៃគឺបងមិនដែលទូទ្រូងសថ្ងៃណាទៅទៅបងជុំរងគ្រូព្រោះមិននឹកអូនព្រោះមិននឹក